យើងកុំ stress លើខ្លួនឯងអ្នកនរគ្នាពេលខ្លះ stress ឲ្យខ្លួនឯងរៀនកូដឲ្យវាខំពេកអ្នកនរគ្នាវា over learning ច្រើនពេកទៅជាអត់ចេះវិញទេអញ្ចឹងខ្ញុំចង់ឲ្យអ្នកនរគ្នាបង្កើតការរៀនហ្នឹងគឺកុំ strict ពេករៀនលេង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 ទៅចុងក្រោយខ្ញុំធានាថាអ្នកទាំងអស់គ្នាចេះបើសិនអ្នកទាំងអស់គ្នាតាមអីដែលខ្ញុំនិយាយអ្នកទាំងអស់គ្នាធ្វើតាមខ្ញុំរៀនលេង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 មិនបាច់ strict ពេកក៏ចេះដែរអ្នកទាំងអស់គ្នាហើយមិនបាច់ខ្លាចខ្ញុំទេខ្ញុំក៏ទុកខ្ញុំជាគ្រូក៏បានទុកខ្ញុំជាបងក៏បានកុំទៅហៅអាទៅបានហើយអញ្ចឹងហៅអីខ្ញុំហៅអីខ្ញុំក៏បានអញ្ចឹងកុំខ្លាចខ្ញុំអីខ្ញុំអត់ចង់ឲ្យអ្នកនរគ្នាទៅដូចនៅក្នុងថ្នាក់រៀនមួយដែលមានគ្រូកាចមានអីចឹងអត់ទេអញ្ចឹងពេលអ្នកនរគ្នាចង់សួរអីខ្ញុំសួរបានខ្ញុំចេះខ្ញុំឆ្លើយទៅវិញខ្ញុំនឹងផ្ដល់អីដែលខ្ញុំចេះទាំងអស់ខ្ញុំឲ្យទៅអ្នកទាំងអស់គ្នាអញ្ចឹងអ្នកនរគ្នាមិនបាច់ភ័យបាច់បារម្ភទេអញ្ចឹងកន្លែងហ្នឹងមែនតើពីព្រោះអីសិស្សដែលគាត់មានមន្ទិលសង្ស័យនៅក្នុងថ្នាក់គឺគាត់ខ្លាចគ្រូគាត់ហ៊ានសួរគ្រូទេពេលដែលគាត់មានបញ្ហាអីចឹងអញ្ចឹងខ្ញុំអត់ចង់ឲ្យអ្នកនរគ្នាចឹងទេពេលដែលមានបញ្ហាអីសួរហ្មងបានសួរផ្ទាល់ផ្ទាល់បានអញ្ចឹងណា។